នៅក្នុងសមត្ថរិយមនឹងប្លុកដែកនឹងគេធ្វើប្លុកដែកមួយទៅហើយយកលុយប្រជាជនយើងបងពួននឹងទៅយកធ្វើប្លុកដែកនោះអត់មានខ្វះទៅលើអាណាដើម្បីឲ្យចិនមកគ្រប់គ្រងអីទេអាហ្នឹងជាចំណុចមួយដែលខ្ញុំឃើញអវិជ្ជមានតកន្លែងជីកហើយ50ឆ្នាំក្រោយខ្មែរប្រើមិនទាន់បានទេប្រៀបបានដូចថាគេធ្វើស្រែលើខ្នងប្រជាជនខ្មែរអញ្ចឹងចិនអត់មានដីទេបែរទៅជាមកយកដីខ្មែរហើយជីកព្រែកឲ្យខ្មែរបែរទៅជាចិនប្រើប្រាស់ទៅជាជំនាញប្រមដល់ប្រៀបបានដូចជាអង្គរវត្តអញ្ចឹងអង្គរវត្តរបស់ខ្មែរសោះមិនឲ្យរដ្ឋាភិបាលខ្មែរទៅគ្រប់គ្រងបែរទៅជាឲ្យក្រុមហ៊ុនរបស់សុកគង់ទៅគ្រប់គ្រងគ្រប់គ្រងដល់ឥឡូវអត់តន់ចប់ទេ75ឆ្នាំនៃប្រទេសវៀតណាមក៏ដូចជាប្រទេសដែលកាន់លទ្ធិកុម្មុយនីហ្នឹងគឺតែងតែធ្វើឲ្យប្រជាពលរដ្ឋហ្នឹងយល់ច្រឡំតកន្លែងនោះប្រជាពលរដ្ឋហ្នឹងមើលឃើញអាច្បាប់ដែលទូលមានមកពីរដ្ឋាភិបាលហ្នឹងគិតថាអូច្បាប់ហ្នឹងល្អមែនទែនអញ្ចឹងចេះតែគ្រប់គ្រងនៅអាគោលការណ៍នយោបាយទៅតាមកុម្មុយនីហ្នឹងទៅជាពិសេសដូចខ្មែរក្រមយើងខ្ញុំលើកឡើងថាប្រសងដែលជាចៅអន្តការដែលជាមេគុណអនុគុណឯច្រាមហ្នឹងមើលទៅតាមអាច្បាប់នោះឯងតែมันបានមើលទៅតាមអាទង្វើទេវៀតណាមធ្វើទេអញ្ចឹងបានវៀតណាមគេមានពាក់មួយគេនិយាយថាដឹងងែញឹងនិយាយកងសាងណ້ອຍហើយងែញឹងនិយាយកងសាងឡាមគេថាកុំស្ដាប់នៅអវ័យយួនហ្នឹងវានិយាយអាច្បាប់ហ្នឹងវានិយាយហ្នឹងតែគួរតែមើលអវ័យដែលវាអនុវត្តអាសេចក្តីអនុវត្តរបស់វាហ្នឹងគឺផ្ទុយពីអាច្បាប់និយាយហ្នឹងហ្មងអញ្ចឹងឯសេចក្តីប្រាថ្នារបស់វាហ្នឹងវាចង់ធ្វើអវ័យទៅតាមអំពើចិត្តវាដែលវាធ្វើវាមិនមែនយកច្បាប់នោះមកប្រើទេច្បាប់អង្គការសហជីវិតគេចែងមកគេឲ្យវាចោះសញ្ញាធ្វើអញ្ចេះតែវាទៅធ្វើអញ្ចប់នោះហើយដែលការយល់ច្រឡំរបស់ប្រជាពលរដ្ឋយើងរួមទាំងអ្នកដែលចូលបំរើនយោបាយកុម្មុយនីតាំងពីសម័យអเมริกาកាន់កាប់នៅស្រុកយួនហ្នឹងរួមមានទាំងអ្នកប្រាជ្ញខ្មែរក្រមយើងផងដែរជាពិសេសដូចខ្ញុំលើកឡើងអញ្ចឹងប្រសងទាំងអស់អង្គកំពុងចាញ់បោកយួនទាំងស្រុងគំនិតមួយចំនួនហ្នឹងគេយើងយល់ច្រឡំយល់ច្រឡំថាវៀតណាមល្អយល់ច្រឡំដោយហូជីមីងចោះខនសន្យាជាមួយនឹងរដ្ឋាភិបាលកម្ពុជាសម័យសម្ដេចព្រះសីហនុចឹងបើកដីផ្លូវលំហូជីមីងឲ្យយួនចូលមកតាមផ្លូវលាវចូលមកស្រុកខ្មែរទៅដើម្បីវាយអាមេរិកកាំងដេញចេញដើម្បីពង្រួបរួមទឹកដីហើយទឹកដីកម្ពុជាក្រមហ្នឹងគឺគេចោះចោះនិយាយឲ្យខ្មែរវិញទីបំផុតមិនដែរខ្មែរក្រមនៅតែក្រមការគ្រប់គ្រងរបស់យួនដដែលបែរទៅជាពួកអាយួនដែលមកតាមផ្លូវហូជីមីងដងម៉ងហូជីមីងហ្នឹងมันចਿੰញពីស្រុកខ្មែរទៀតដល់ពេលដេញវាមិនចਿੰញឲ្យលុននុនរដ្ឋបហាហៅប្រជាជនទៅព្រៃមាគីអាយួនអានៅក្នុងព្រៃមាគីហ្នឹងស្រាប់អាពួកយួនកុម្មុយនីនោះបង្កើតទៅជាខ្មែរក្រមសម្រាប់ខ្មែរភាសាទៀតអានោះជាការចាញ់បោកធួនខ្លាំងណាស់ណាគេយើងទៅមើលទង្វើទាំងអស់ហ្នឹងទង្វើដែលយើងមិនចង់លើកឡើងការប៉ះពាល់ជាមួយនឹងរដ្ឋាភិបាលកម្ពុជាស្រាប់ថ្ងៃនេះក៏ប៉ុន្តែឲ្យប្រជាជនហ្នឹងភ្លឺភ្នែកតងកន្លែងអាការចាញ់បោកហើយស្ដាប់ទៅតាមអាគោលនយោបាយទ្រឹស្ដីហ្នឹងដែលវាប្រះចាកអំពីគោលនយោបាយអនុវត្តអញ្ចឹងស្រុកខ្មែរហ្នឹងវាពាក់ព័ន្ធដល់អាព្រីជេកដែលជួព្រីភុននព្រីជេកដែលជួភុននហ្នឹងដែរយើងនិយាយហ្នឹងវាតែកទូដល់ស្រុកខ្មែរប្រយ័ត្នបងប្អូនណាដល់ពេលព្រីព្រីហ្នឹងត្រូវជីកប៉ះពាល់ដល់ប្រជាពលរដ្ឋច្រើនណាហើយប្រជាពលរដ្ឋហ្នឹងគួរតែប្រយ័ត្នប្រយែងទាមទារនូវអាសិទ្ធិដែលយើងនិយាយណាហើយប្រយ័ត្នដល់ជីខើយបងប្អូនខ្លះអត់មានបងសំណងសងអីទេព្រោះរដ្ឋាភិបាលហ្នឹងវាឋិតនៅក្នុងរដ្ឋាភិបាលមួយអត់ចាញ់រដ្ឋាភិបាលកុម្មុយនីវៀតណាមហ្នឹងទេស្រុកខ្មែរប្រយ័ត្នប្រយ័ត្នចំមកកន្លែងអាប្រេជីកដែលជួភូណន់ហ្នឹងនឹងរៀបចំជីកហើយជីកហ្នឹងរាប់រយគីឡូរាប់រយ
រាប់រយគីឡូពាក់ព័ន្ធជាមួយនឹងការដីធ្លីស្រែចំការភូមិមកករបស់ប្រជាជនហ្នឹងគឺថាធ្ងន់ធ្ងរខ្លាំងណាស់ធំមែនទែនរហូតដល់យើងថាអ្នកខ្លះអាចបាត់បង់ផ្ទះសម្បែងនៅទៀតបើសិនតៅមិនតៅហ្នឹងគឺថាប្រជាពលរដ្ឋមួយចំនួនហ្នឹងគឺអត់ផ្ទះនៅតែម្ដងកុំថាឡើយដល់ស្រែចំការដីផងអាចដីទៅឡើងលើបងគិតមើល30ម៉ែត្រតទៅសួរថាអាចដីហ្នឹងវាទៅដល់ណាស្រែយើងមួយគឺថាផ្ទះយើងមានតែត្រឹមមក10ម៉ែត្រការ៉េហ្នឹងសង់បានហើយប៉ុន្តែវាជីកដល់30ម៉ែត្រតទៅហើយថែមអាចដីមកខាងទៅមកខាងទៀតបងឃើញមើលស៊ីអស់ដីដីស្រែយើងប្រហែលដីវាលដីភូមិយើងប្រហែលមានន័យថាបើចំភូមិតកែវទេអាលីខេត្តតកែវហ្នឹងបណ្ដោយប្រជាជននៅខេត្តតកែវហ្នឹងសឹងអស់ប្រជាហ្នឹងខេត្តតកែវហ្នឹងស៊ីប្រជាជននៅតាមដងផ្លូវដងព្រៃហ្នឹងទៅអស់ហ្មងហើយហ្នឹងប៉ះពាល់ហើយសិនបើសិនដែរគ្មានការអភិវឌ្ឍដោះស្រាយមុនទេមិននឹងជីកទេប៉ះពាល់ហ្នឹងវាប៉ះពាល់ធ្ងន់ណាស់ដល់ប្រជាពលរដ្ឋនៅទីនោះអញ្ចឹងយើងចង់សំណូមពរឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងមិននឹងការបង្កើតនៅព្រឹត្តិការណ៍ជីកព្រែកហ្នឹងកុំឲ្យដោយប្រទេសវៀតណាមដែលរិនលើកឡើងមកអញ្ចឹងថានៅភូមិសលោងដែលជាភូមិចិត្តតែខ្ញុំឲ្យរិនសោះហ្នឹងបែរទៅជីកព្រែកបងប្អូនយើងគ្មានការតវ៉ាទេពេលនោះប្រជាជនយើងដោយសារយើងអត់ដឹងច្បាប់ទាំងអស់ហ្នឹងដល់គិតថាប្រទេសវៀតណាមហ្នឹងគេយកគោលនយោបាយថាជីកព្រែកអញ្ចឹងទៅដើម្បីឲ្យមានសេដ្ឋកិច្ចដើរអញ្ចឹងគេនិយាយអញ្ចឹងណាដោយខ្មែរសប្តាហ៍ហ្នឹងគេផ្សព្វផ្សាយគោលនយោបាយគេថាជីកព្រែកហ្នឹងដើម្បីកាត់បន្ថយការដឹកនៅសេដ្ឋកិច្ចហ្នឹងជីកតាមប្រទេសវៀតណាមកុំឲ្យពឹងប្រទេសវៀតណាមយកព្រែកជីកហ្នឹងដើម្បីមកសេដ្ឋកិច្ចហ្នឹងឲ្យបានមកប្រទេសខ្លួនវិញហើយសួរថាអាគោលនយោបាយហ្នឹងតើមានដែលស្របគិតថាខ្មែរមានបេសមត្ថភាពប្រមាណសូម្បីតែនៅខាងកោះកុងនៅខាងសេះអនុនឹងបេសមុទ្រនឹងអត់មានប្រើប្រាស់ទេហើយចុះបើយើងគាត់ទៅបង្វែរអារម្មណ៍បង្កើតទៅតាមវិធីសាស្ត្រផ្សេងឬក៏យើងធ្វើវិធីសាស្ត្រផ្លូវដែកអីយ៉ាងណាដើម្បីឲ្យទៅដល់សមុទ្ររៀមហ្នឹងវាជីកតង់ container ទៅប្រទេសក្រៅបានហើយយើងមិនចាំបាច់ធ្វើការងារធំទេក៏ប៉ុន្តែបើជីកក៏ជីកចុះចាំនិយាយថាបើជីកហើយគិតថាវាមានសេដ្ឋកិច្ចហ្នឹងសម្រាប់ប្រែប្រួលទៅតាមកលតិសាស្ត្រមួយយើងកាត់បន្ថយការចំណាយលុយបង់ឲ្យអាបេប្រេងនគរហ្នឹងដើម្បីជីកទៅប្រទេសក្រៅកាត់បន្ថយការចំណាយទៅលើប្រទេសវៀតណាមបានមែនក៏ប៉ុន្តែមិនជីកទៅឡាសិក្សាអំពីការប៉ះពាល់ហ្នឹងបើសិនតែប៉ះពាល់ដល់ប្រជាពលរដ្ឋហ្នឹងគាត់មានតែដីម្នាក់ម្ដងប៉ុណ្ណឹងទេសូមឲ្យរដ្ឋាភិបាលហ្នឹងធ្វើយ៉ាងណាជួយសងសំណងហ្នឹងឲ្យបានត្រឹមត្រូវទៅតាមលក្ខណៈមួយដែលហៅថាវាស្មើភាពគ្នាហើយក៏អាចយល់លុយហ្នឹងទៅទិញដីកន្លែងណាផ្សេងក៏អាចរស់នៅបានអាហ្នឹងវាជាការមួយមានអធិភាពដល់ធំធេងណាសម្រាប់ជួយឲ្យប្រជាជនហ្នឹងមានកំណើនសេដ្ឋកិច្ចផងមានការរស់នៅដោយសន្តិភាពមិនមានការប្រឆាំងជាមួយរដ្ឋាភិបាលខ្ញុំគិតថាបើសិនមិនត្រឹមត្រូវទេនឹងមានការកើតឡើងរឿងបទុសរាយរវាងប្រជាពលរដ្ឋដែលទៅតាមដងព្រែកភូណន់ហ្នឹងពេលតែជីកហើយហ្នឹងគឺមានសង្គ្រាមកើតឡើងរវាងប្រជាពលរដ្ឋនៅទីនោះរហូតដល់រាប់រយរាប់ពាន់គ្រួសារហ្នឹងនឹងប្រតិកម្មជាមួយនឹងរដ្ឋាភិបាលហ្នឹងឯងមកពីប៉ះពាល់ពួកគាត់អត់បានសំណងពួកគាត់ទៅនៅកន្លែងណាអញ្ចឹងជាចំណុចដែលយើងលើកឡើងច្បាប់ថ្ងៃនេះមិនមែនត្រឹមតែពាក់ព័ន្ធជាមួយនឹងខ្មែរក្រមទេជាមួយនឹងខ្មែរផងដែរពីព្រោះរឿងខ្មែរក្រមវាជារឿងរបស់ខ្មែរហើយបើសិនជាខ្មែរមានបញ្ហាខ្មែរក្រមមានបញ្ហាគួរតែនាំគ្នាចូលជជែកគ្នាដើម្បីទាមទារឲ្យផលប្រយោជន៍ទាំងបានមកប្រជាជនទាំងអស់គ្នាអាហ្នឹងជាចំណុចដែលយើងលើកឡើងថ្ងៃហ្នឹងអញ្ចឹងហើយព្រះអង្គសួរថាគុំមុនីគេតែងតែលោកនៅសិទ្ធទាំងអស់ហ្នឹងគុំមុនីទាំងអស់ហ្នឹងមិនមែនថាប្រជាពលរដ្ឋនៅក្នុងប្រទេសមួយហ្នឹងដែលចូលរួមរំលោភទាំងអស់មិនមែនអញ្ចឹងទេគឺថាប្រជាជនដែលជាអ្នករងគ្រោះហ្នឹងក៏វារងគ្រោះច្រើនណាស់ដែរនៅក្នុងរបបគុំមុនីហ្នឹង
រួមទាំងអរដ្ឋាភិបាលមួយចំនួនដែលជាអ្នកកម្មាភិបាលនឹងក៏រួមគ្រោះដែរមិនមែនមិនរួមគ្រោះទេហើយរដ្ឋាភិបាលមួយដែលវាកាន់ក្តាប់អំណាចគ្រឹងមាំបានវានៅក្នុងអាដាងយាងរបស់វាដូចចាំលើកឡើងមិញថាបកជនរបស់វៀតណាមនោះកាន់ក្តាប់នោះនោះរឹងមាំវាមិនឲ្យណាចូលក្នុងសង្គមក្រមមាននឹងបានទេអញ្ចឹងមកក្រមរបស់វាហ្នឹងដូចបានផលប្រយោជន៍មកបច្ចេកគ្នាស៊ីដើម្បីពង្រឹងអាស្មារតីរបស់វាហ្នឹងហើយធ្វើឲ្យអាពួកក្រមខាងក្រមហ្នឹងមានការរួងទុកដូចតែយើងអញ្ចឹងដែរអញ្ចឹងជាចំណុចមួយខ្ញុំចង់លើកឡើងថាកុម្មុយនីហេតុអីបានពិភពលោកហ្នឹងគេចង់បំបត្តិចោលលទ្ធិកុម្មុយនីហ្នឹងឲ្យអស់ពីពិភពលោកហ្នឹងមកអំពីប្រជាជនមួយចំនួនហេតុអីបានកាត់ថិតនៅក្នុងការគ្រប់គ្រងរបស់កុម្មុយនីទៅវាមិនរួចមកអំពីទុនខ្សោយពីភាពក្លាហានទាមទារឲ្យការផ្លាស់ប្ដូរហ្នឹងជាពិសេសអំណាចផ្ដាច់ការមួយចំនួនដែលធ្វើឲ្យប្រជាជនហ្នឹងខ្លាចហ្នឹងគឺថាកុម្មុយនីមិនលើកលែងឲ្យអ្នកណាមួយទេអញ្ចឹងបានគេមានពាក្យមួយថាស៊ូចាប់មនុស្សខុសមិនឲ្យលែងមនុស្សខុសទេអាកុម្មុយនីមានទ្រឹស្ដីខ្លាំងខ្លាខ្ញុំនិយាយបាញ់ថាដឹងងែញ៉ឹងនិយាយកំសាងណ້ອຍហើយងែញ៉ឹងនិយាយកំសាងឡាមខ្លាទ្រឹស្ដីមួយនេះទេថាសុំចាប់មនុស្សស៊ូចាប់មនុស្សខុសมันឲ្យលេងមនុស្សខុសទេមើលប្រងមើលវិញអញ្ចឹងដោយឧទាហរណ៍ខ្មែរក្រមយើងទាំងអស់ស្រចប់គុកហ្នឹងវាចាប់ខ្មែរក្រមយើងដោយបំពេញយ៉ាងណាក៏វាចាប់ដែរតែវាលេងបើវាលេងវាមិនលេងវាស៊ូចាប់ខុសហើយវាមិនឲ្យលេងខុសទេអញ្ចឹងចំណុចវៀតណាមយើងមើលទាំងអស់ហ្នឹងបងប្អូនយើងគួរណាស់តែយល់ហើយមកអំពីរស់នៅក្នុងប្រទេសកុម្មុយនីវៀតណាមហ្នឹងវាច្រើនចំនួនច្រើនឆ្នាំណាស់មកហើយតាំងពីឆ្នាំ75មកដល់ឥឡូវហ្នឹងវាចូលចង់40ឆ្នាំហើយ40ឆ្នាំហើយអញ្ចឹងនេះគួរណាស់មើលទង្វើរបស់រដ្ឋាភិបាលយួនហ្នឹងដែលកាន់អំណាចលទ្ធិកុម្មុយនីហ្នឹងតើអភិវឌ្ឍប្រទេសបានស្អីឥឡូវយើងមើលអាផ្លូវជាតិលេខ4ដែលពីពេញគួរចោះទៅដល់ទឹកខ្មៅផ្លូវហ្នឹងអ្នកណាធ្វើកុំតែបានអាមេរិកកាំងធ្វើផ្លូវហ្នឹងយើងគ្មានផ្លូវហ្នឹងរត់ផងផ្លូវហ្នឹងអាមេរិកកាំងវាចាក់ឲ្យណាសប្ដថ្ងៃសំបីតែអភិវឌ្ឍផ្លូវហ្នឹងអាចផ្លាស់បង្កើតផងណាយើងមើលអាផ្លូវនោះផ្លូវធំមួយផ្លូវជាតិលេខ4ដែលគ្មានអាមេរិកកាំងធ្វើឲ្យផ្លូវនោះយើងអត់គ្នាទៅខេត្តឃ្លាំងទៅខេត្តប៉លីយោហ្នឹងឯងខេត្តប៉លីយោខេត្តតាខ្មៅឯងទៅអត់ដល់ទេអញ្ចឹងបានយើងថាសួរថាកុម្មុយនីធ្វើអីបានខ្លះពេលដែលឆ្នាំ1975ក្រោយពីអាមេរិកកាំងហ្នឹងចេញហើយយើងគ្មានឃើញកុម្មុយនីហ្នឹងធ្វើបានអភិវឌ្ឍនៅទឹកដីវៀតណាមខាងត្បូងហ្នឹងជាពិសេសទឹកដីកម្ពុជាក្រោមហ្នឹងបានស្រីនោះឡើយទេអញ្ចឹងបានខ្ញុំចង់បំភ្លឺឲ្យបងប្អូនថាប្រទេសវៀតណាមដែលក្រោយពីពេលចោះខសន្យាសញ្ញាយោសិទ្ធិមនុស្សសិទ្ធិជនជាតិដើមទៅប្រើប្រាស់នៅប្រទេសវៀតណាមគេយកទៅអភិវឌ្ឍនៅហាណូយទាំងអស់បងប្អូនត្រូវសំភីមើលឲ្យនាំគ្នាមានឱកាសទៅទស្សនកិច្ចនៅហាណូយឲ្យមើលឲ្យឃើញថាភាពអស្ចារ្យនៅហាណូយប៉ុណ្ណាគេទៅអភិវឌ្ឍកន្លែងរបស់គេនោះគេមិនអភិវឌ្ឍទេកន្លែងយើងហើយគេយកសិទ្ធិជនជាតិដើមនឹងរបស់យើងទៅយកលុយពីអន្តរជាតិមកប្រើពេលដែលបានលុយនឹងហើយគេទៅអភិវឌ្ឍកន្លែងគេនោះអាហ្នឹងចេះចម្រុចយើងខ្មែរក្រមយើងចេះតបាខ្ញុំលើកឡើងជារឿងពិតមិនខ្លាំងខ្លាយបងប្អូនមើលពីពេលគាត់ទៅដល់ទឹកដីកម្ពុជាក្រមនឹងហៅថាសៅទិនមានតៃនឹងមានអភិវឌ្ឍស្អីបានឲ្យខ្មែរយើងដល់គ្មានទេអញ្ចឹងភាពលំអៀងហ្នឹងដែលខ្ញុំនិយាយថាភាពលំអៀងរួមរៀងជនជាតិខ្មែរដែលជាជនជាតិដើមជាមួយនឹងជនជាតិអន្តរប្រវេសយួនដែលមកកាន់កាប់លើយើងហើយមិនត្រឹមតែមិនឲ្យសិទ្ធិយើងហើយថែមទាំងបានលុយពីអង្គការសហជីវជាតិទៅអភិវឌ្ឍនោះមិនអភិវឌ្ឍទៀតអភិវឌ្ឍកន្លែងផ្សេងហើយបើអភិវឌ្ឍទៀតទាល់តែធ្វើឲ្យប្រជាប្រដ្ឋនឹងទឹកភ្នែកនិយាយនេះវាពាក់ព័ន្ធនឹងស្រុកខ្មែរផងដែរ
ប្រជាពលរដ្ឋគ្នាមានដីបន្តិចបន្តួចចឹងឲ្យទៅក្រុមហ៊ុនណាថាអភិវឌ្ឍក្រុមហ៊ុនបើអភិវឌ្ឍក្រុមហ៊ុនក៏អភិវឌ្ឍចុះក៏ប៉ុន្តែសងតំណងឲ្យវាទៅតាមសមរម្យទៅឲ្យគ្នារស់នៅបានសុខផងព្រោះប្រជាពលរដ្ឋនឹងគ្មានអីក្រៅពីការរស់នៅទៅតាមដីធ្លីសល់ពីគេដូនតាបន្តិចបន្តួចតែប៉ុណ្ណឹងនឹងជាហេតុនាំឲ្យបោកពួកយើងនឹងមើលឃើញអសកម្មរបស់រដ្ឋាភិបាលហ្នឹងដែលមិនឲ្យភាពស្មើគ្នាហ្នឹងរវាងប្រជាជនក្រីក្ររហូតដល់យើងនឹងជាអ្នកមានអំណាចដើមហ្នឹងយើងចេះតែធ្វើឲ្យតាមអំពើចិត្តហ្នឹងអញ្ចឹងហើយមកអំពីការមិនចូលរួមពីសម័យដើមហ្នឹងបងប្អូនយើងដូចរឿងលើកឡើងថាយើងខ្វះព័ត៌មានយើងខ្វះការចែកចាយនៅច្បាប់អន្តរជាតិហ្នឹងហើយដែលជាហេតុគេរំលោភហ្នឹងអញ្ចឹងពេលនេះបងប្អូនយើងឃើញស្រាប់ហើយចាក់វីដេអូបាញ់ហ្នឹងថាការរំលោភសិទ្ធិទាំងអស់ហ្នឹងបានឡើងទៅអង្គការសិទ្ធិជាតិមិនតែពួកយើងបកស្រាយពួកយើងប្រមូលផ្ដុំបានព័ត៌មានទាំងអស់ហ្នឹងសហព័ន្ធថ្នាក់លើបញ្ជូនព័ត៌មានដែលយើងបកស្រាយប្រមូលបានពីបងប្អូនមកហ្នឹងយកទៅឲ្យអង្គការសិទ្ធិជាតិមើលឃើញនេះជាទង្វើរបស់អាគុមនីប្រទេសមួយចំនួនដែលយកលុយរបស់បរទេសទៅហើយវាចាយហើយវាធ្វើអញ្ចឹងចឹងនេះបងប្អូនយើងឃើញថាលទ្ធផលនឹងវាជិញមកបន្តដូចជាយើងបានរបាយការណ៍ក៏ដូចជាយើងនឹងផ្សព្វផ្សាយទូលំទូលាយអន្តរជាតិហ្នឹងឲ្យគេយល់ដឹងអំពីអ្វីដែលយើងកំពុងតែប្រឹងប្រែងអរគុណហើយយើងដល់ម៉ោងទៅហើយបន្តចង់សុំសួរមួយអំពីដេជោកូនណនតើបងដូចតែតាំងមើលឃើញថាផលវិជ្ជមានគុណសម្បត្តិនិងគុណវិបត្តិច្រើនប៉ុណ្ណាដែរនិយាយពីរឿងនៅក្នុងទឹកដីកម្ពុជាសប្តាហ៍បើយើងនិយាយអំពីភូមិសាស្ត្រប្រជាជនខ្មែរនឹងទឹកដីកម្ពុជានឹងមានគ្រប់គ្រាន់សម្រាប់ឲ្យប្រជាជននឹងប្រើប្រាស់ជាមួយនឹងការធ្វើសេដ្ឋកិច្ចនឹងបានដោយរឹងរុងរឿងហ្មងក៏ប៉ុន្តែខ្ញុំមិនដឹងថារដ្ឋាភិបាលកម្ពុជានឹងមានអ្វីនៅពីក្រោយខ្នងនឹងទៀតបានយើងចង់ធ្វើនៅការកែប្រែភូមិសាស្ត្រក៏ប៉ុន្តែប្រទេសមួយដែលអភិវឌ្ឍទៅបានវាមិនទុកឲ្យនៅត្រឹងនឹងម្ដងអញ្ចឹងទេគេអាចកែប្រែទៅតាមស្ថានភាពសភាពការមួយចំនួនដែលអាចប្រែប្រួលបានអាហ្នឹងយើងគិតថាខ្ញុំនិយាយនេះมันឲ្យលំអៀងដល់ខាងណាទេចង់ឲ្យប្រទេសបានជឿនលឿនទៅមុខវាជាការងារល្អមួយដែរឧទាហរណ៍ដល់នៅប្រទេសកម្ពុជាជាប្រទេសដំណើរការកសិកម្មហ្នឹងគឺធំហើយបើសិនប្រទេសហ្នឹងមានប្រព័ន្ធធារាសាស្ត្រដែលអាចធ្វើយ៉ាងណាឲ្យមានទឹកហ្នឹងបញ្ចូលទៅគ្រប់ទីឋានទាំងអស់ស្រែចំការរបស់ប្រជាជនក៏វាជាការងារល្អដែរសម្រាប់កំណើនសេដ្ឋកិច្ចទៅតាមផ្លូវកសិកម្មហ្នឹងអាចធ្វើឲ្យកំណើនវាកើនឡើងហើយអាព្រីកប្រេកជីកដែលចូលហ្នឹងវាអាចផ្ដល់នៅទឹកហ្នឹងឯងខ្ញុំជឿជាក់ថាផ្ដល់ទឹកហ្នឹងជាមេផ្លូវទ្វារទឹកមួយដ៏ធំបើយើងជីកនៅអាព្រីកហ្នឹងបានមែនវាជាផ្លូវទឹកមួយបង្ហូរទឹកទៅតាមដៃទន្លេដៃតែព្រែកតូចទាំងរហូតដល់តង់គ្រប់ខេត្តបានមកពីវាជាព្រែកមួយអាចនិយាយថាដូចដៃទន្លេទៅបើជីកបានហើយវាទៅជាដៃទន្លេបួកកប៉ាល់ទឹកធំធំជីកចូលបានណាអញ្ចឹងវាមានន័យថាសេដ្ឋកិច្ចហ្នឹងអាចដើរទៅតាមនឹងបានហើយទី2ទៀតយើងចង់និយាយថាយើងមិនពឹងផ្អែកទៅលើការងារដឹកជញ្ជូនដើម្បីយកអាឧស្សាហកម្មមួយចំនួនដែលត្រូវចំណាយច្រើនហ្នឹង container បើសិនជាយើងដឹកទៅតាមឡានវាចំណាយលុយច្រើនណាមកពីម៉េចមកពី container ឡានមួយដឹកបាន container មួយឬក៏ពីរតែប៉ុណ្ណោះទេក៏ប៉ុន្តែបើចោះតាមកប៉ាល់ហើយវាចាក់ទៅសម្បត្តិបានវាទៅរាប់ពាន់ container កប៉ាល់មួយដឹកបាន1000 container បងវាអាចដឹកបាន500 1000 container មានន័យថាកាត់បន្ថយនៅចំណាយលុយនឹងច្រើន
ធ្វើឲ្យអាកំណើនសេដ្ឋកិច្ចហ្នឹងវាបានមកធ្លាក់មកនៅក្នុងរដ្ឋាភិបាលរដ្ឋាភិបាលអាចចែកជូនទៅឲ្យប្រជាជននោះទៅតាមលក្ខណៈអភិវឌ្ឍតំបន់សេដ្ឋកិច្ចយ៉ាងណាយ៉ាងណាហ្នឹងគឺថាវាទៅតាមអាចំណុចហ្នឹងគឺថាហ្នឹងវិជ្ជមានអវិជ្ជមានវិញសួរថាវាប៉ះពាល់ដូចយើងនិយាយបាញ់អវិជ្ជមានខ្លាចបំផុតជីខើវាអត់បានប្រយោជន៍ទៅបានប្រយោជន៍ហ្នឹងវាបានទៅការងារដែលគេដាក់ទុនមកជីកឥឡូវយើងមើលឃើញឬសូ50ឆ្នាំអាប្រយោជន៍ហ្នឹងបានទៅលើចិនចិនកាន់ក្តាប់ព្រីជេកដេជោហ្នឹងកាន់50ឆ្នាំយួរពុនពីបងប្អូនយើងធ្វើដំណើរតាមហ្នឹងយួរដើរទូកតាមហ្នឹងយួរទឹកតាមហ្នឹងរត់កប៉ាល់តាមហ្នឹងគឺថាទៅបងប្អូនដល់ចិនទាំងអស់ចប់ដល់50ឆ្នាំហ្នឹងបងប្អូនដល់បងប្អូនងាប់ទៅវិញទៀតហ្នឹងមិនតន់បានផលហ្នឹងទេណាកន្លែងហ្នឹងដែរយើងដូចអាបេកប៉ាល់មួយចំនួនឬក៏តរាងកប៉ាល់ហោះមួយចំនួនណាសូម្បីតែអាផ្លូវជាតិពីម្ពិញទៅកោះកុងហ្នឹងក៏ទៅបានចិនយោលុយដែរណារាល់ថ្ងៃហ្នឹងរត់ទៅមួយសា10ដុល្លារត្រឡប់មកវិញ10ដុល្លារទៀតបងប្អូនមានឃើញផ្លូវហ្នឹងទេព្រីជេនឹងដូចគ្នាដែរហើយចុះហេតុអីបានយើងមិនប្រើឲ្យតាប្រជាពលរដ្ឋយើងមានសេដ្ឋកិច្ចដើររុងរឿងទៅឲ្យតារដ្ឋាភិបាលនឹងបើកសិទ្ធឲ្យសិទ្ធមនុស្សនឹងត្រឹមត្រូវគេចូលទៅគឺថាពួកនេតុនពួកអីហ្នឹងគេមើលឃើញថាប្រទេសយើងអភិវឌ្ឍជឿនលឿនមិនមានពុកកលួយមិនមានអីហ្នឹងគឺថាមិនចាំបាច់ភ័យព្រួយអារឿងដាច់ container ហ្នឹងទេគេមានវិធីសាស្ត្រគេដាច់ចូលនៅក្នុងសមត្ថរៀមហ្នឹងផ្លុកដែកហ្នឹងគេធ្វើផ្លុកដែកមួយទៅហើយយកលុយប្រជាជនយើងបងពួនហ្នឹងទៅយកធ្វើផ្លុកដែកនោះអត់មានខ្វះទៅលើណាដើម្បីឲ្យចិនហ្នឹងមកគ្រប់គ្រងអីទេអាហ្នឹងជាចំណុចមួយដែលខ្ញុំឃើញអាវិជ្ជមានតរកន្លែងជីកហើយ50ឆ្នាំក្រោយខ្មែរប្រើមិនតាន់បានទេព្រៀបបានដូចថាគេធ្វើស្រែលើខ្នងប្រជាជនខ្មែរអញ្ចឹងចិនអត់មានដីទេបែរទៅជាមយោដីខ្មែរហើយជីកព្រែកឲ្យខ្មែរបែរទៅជាចិនប្រើប្រាស់ទៅខ្មែរជាប្រមល់ព្រៀបបានដូចជាអង្គរវត្តអញ្ចឹងអង្គរវត្តរបស់ខ្មែរសោះមិនឲ្យរដ្ឋាភិបាលខ្មែរទៅគ្រប់គ្រងបែរទៅជាឲ្យក្រុមហ៊ុនរបស់សុខគង់ទៅគ្រប់គ្រងគ្រប់គ្រងដល់ឡៅអត់តន់ចប់ទេ75ឆ្នាំបងមើលដូចជាភ្នំបូកគោជាដើម99ឆ្នាំដូចជាដីសេដ្ឋកិច្ចអភិវឌ្ឍឲ្យយួនគ្រប់គ្រងដាំកស៊ូអញ្ចឹង99ឆ្នាំជាដើមសួរថាប្រជាជនយើងមានបានចូលទៅណាលោកកែមលីគាត់និយាយថាគាត់ចោះស្ដាល់នោះសំបីតែគាត់ហ្នឹងអ្នកស្រាវជ្រាវគេមកឲ្យចូលផងកុំថាឡើយកម្មកករខ្មែរបានធ្វើគេយួរកម្មកករគេមកធ្វើក៏ហើយដូចព្រីជេកទាំងអស់ហ្នឹងព្រីជេកហ្នឹងជីខើផ្លែមហ្នឹងចិនយកកម្មករមកដាក់មិនមែនយកកម្មករយើងទៅធ្វើទេអញ្ចឹងជាចំណុចមួយដែលយើងខាតបងហ្នឹងខាតបង50ឆ្នាំតទេងំរើខ្លួនហាមរើខ្លួនតទេបានសពគ្រប់ហ្នឹង100ឆ្នាំបងប្អូនមើលអាហ្នឹងវាតែកតួងជាមួយនឹងខ្សែក្រវ៉ាត់មួយផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនណាដែលគ្មានផ្លូវណាឆ្លងកាត់រួចក្រៅពីមានផែនការជីព្រែកហ្នឹងទេបានចਿੰញដល់សម្បត្តិខាងក្រៅបានតែកតួងជាមួយនឹង container ហ្នឹងគេបានធ្វើហើយរួចស្រេចពីប្រទេសឡាវមកហើយប្រទេសឡាវហ្នឹងចិនប្រទេសឡាវជាប្រទេសមួយគ្មានចោលប្របងជាមួយនឹងព្រែកជាមួយនឹងសមុទ្រទេអញ្ចឹងវាធ្វើផ្លូវដែកពីព្រំដែនចិនហ្នឹងមកលាវហើយហើយវាឲ្យលាវហ្នឹងបង្កើតនៅអាខ្សែដែកមួយហៅថាខ្សែអាទេភ្លើងហ្នឹងហើយវាជួយបង្កើតអាទេភ្លើងមួយល្បឿនលឿន400គីឡូម៉ែត្រក្នុងមួយម៉ោងឥឡូវសប្តាហ៍ថ្ងៃហ្នឹងលាវប្រើប្រាស់ខ្វះចិនដល់ប្រមាណ1000លានដុល្លារគាត់តែអារឿងផ្លូវដែកខ្សែដែករត់ទៅទេភ្លើងនឹងមួយតែអាយ៉ាស្មៃយានហ្នឹងចងកលាវគ្មានអីសងផងហើយយើងមើលអាទីក្រុងរបស់ប្រទេសមួយជាប់ឥណ្ឌានោះ
ទេសស្រីលង្កាស្រីលង្កាក៏អញ្ចឹងដែរអញ្ចឹងខ្មែរយើងប្រយ័ត្នទៅចូលនៅក្នុងអាបដ្ឋបដិបត្តិសង្គមមួយដែលជាប់ពាក់ព័ន្ធជាមួយនឹងការខ្វះខ្វះលុយខ្វះកាសខ្វះថាវិការมันខំប្រឹងប្រែងអភិវឌ្ឍខ្លួនឯងបដើបដើដើម្បីឲ្យអន្តរជាតិគេជួយបែរទៅជិះទៅខ្ជិលលុយទាំងដុំមកធ្វើហើយទាំងដុំហ្នឹងចិនគេបានគិតគូរហើយហើយពេលដែលមកជួយខ្មែរគេដឹងថាខ្មែរគ្មានលទ្ធភាពក្នុងការសងលុយគេទេអញ្ចឹងគេមើលឃើញសម្បត្តិទ្រព្យរបស់ខ្មែរហ្នឹងនៅសម្បត្តិធម្មជាតិកន្លែងណាគេមានវិធីសាស្ត្រគេមើលឃើញរួចអស់ហើយអញ្ចឹងព្រំដែនសមុទ្រខាងជាប់ព្រំដែនថៃហ្នឹងបងប្អូនត្រូវចាំអនាគត10ឆ្នាំទៀតខ្មែរគ្មានទៅចូលកន្លែងនោះបានទេជាទីឋានរបស់ចិនចិនបង្កើតទៅជាកាស៊ីណូចិនបង្កើតទៅជាការអភិវឌ្ឍរបស់ទីក្រុងរបស់ចិនគេហៅថាទីក្រុងហុងកុងទី2នៅទីនោះបងប្អូនត្រូវប្រយ័ត្នប្រយែងកន្លែងនោះហើយដែលជាកន្លែងមួយយើងបាត់ប្រទេសដោយសន្តិវិធីហើយយើងអត់ដឹងទៀតនេះជាចំណុចអវិជ្ជមានដែលខ្ញុំលើកឡើងថាវាតែកតួងជាមួយនឹងការងារខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ចិនមិនមែនជាគម្រោងការរបស់ខ្មែរទេដូចខ្ញុំនិយាយអញ្ចឹងថាធ្វើស្រែលើខ្នងរះហ្នឹងធ្វើស្រែមានន័យថាគ្មានជីងស្អីទាំងអស់ហ្នឹងគ្រាន់តែយកលុយមកដាក់នៅស្រុកខ្មែរពឹបភ្លាមឲ្យខ្មែរធ្វើការងារលើទឹកដីខ្មែរហើយជីកបានសពចប់សពគ្រប់ហើយមកយកលុយចាញ់មកយកលុយ9លុយហ្មងបងគិតពិចារណាមក50ឆ្នាំកាលណាគាត់និយាយថាអាផ្លូវដែលមកខ្សែពីអំពីងទៅកោះកុងហ្នឹងមួយថ្ងៃបងគិតរត់ឡានប្រហែល1000គ្រឿងមកគ្រឿងទៅ10ដុល្លារមក10ដុល្លារទៅ10ដុល្លារមក10ដុល្លារហើយជារៀងរាល់ម៉ោងរាល់វិនាទីព្រះអង្គគិតមើលយកប្រមាណឆ្នាំ50-60ឆ្នាំអញ្ចឹងព្រៃហ្នឹងក៏ដូចគ្នាកប៉ាល់ container ជីងចូលប្រជាជនយើងធ្វើអីក៏ត្រូវតែបង់ពន្ធឲ្យគេទាំងអស់ដូចជាកប៉ាល់នៅប្រលានកប៉ាល់ហោះសៀមរាបហ្នឹងសប្តាហ៍នេះប្រជាជនយើងមានពាក់មួយអាស្រូវចិនវាធ្វើអីក៏បានដែរតាមចិត្តសូម្បីដល់ថ្នាក់មានការដំណោះស្រាយមិនជិញហ្នឹងគឺថាអ្នកដែលដំណើរហ្នឹងគឺថាសរសេរក្នុងព័ត៌មានហ្នឹងថាប្រទេសខ្មែរមិនគួរទៅលេងទៀតទេមានចំចំពែកឬពុករួយហ្នឹងហ្មងអាហ្នឹងដែលជាហេតុអវិជ្ជមានមួយចំនួនដែលយើងចង់បញ្ជាក់ឲ្យយើងមិនមែនទីទានរដ្ឋាភិបាលខ្មែរទេការអភិវឌ្ឍវាមានការអភិវឌ្ឍក៏ប៉ុន្តែសូមអភិវឌ្ឍដោយយកទឹកប្រាក់យកកម្រៃយកគំនិតយកអើចំណេះដឹងពីប្រជាប្រដ្ឋខ្មែរទៅប្រើប្រាស់ប្រសើរជាងយកគំនិតអ្នកដតីហើយយកលុយរបស់គេមកប្រើប្រាស់ហើយយើងគ្មានលុយសងហើយយើងត្រូវតែកាត់ដីទឹកយើងបែរទៅជាយើងបង់ខាតធនធានណាហ្នឹងជាចំណុចមួយប្រយ័ត្នប្រយែងខ្លះហ្នឹង